អាច្រឹងត្រៀមឆ្លើយ3សំណួរណាតើភ្លើងអ្វីអាច្រឹងយើងចាប់កាន់អត់អាលាក់ដៃភ្លើងកាន់អត់អាលាក់ដៃខ្ញុំថាភ្លើងទឹកបងជឿចូលអាច្រឹងពូកែម្លេះចម្លើយនេះពិតជាត្រឹមត្រូវ អាច្រឹងចាំឆ្លើយសំណួរមួយទៀតតើភ្លើងអ្វីឆេះអត់មានអណ្ដាតភ្លើងឆេះអត់មានអណ្ដាតគឺមានតែភ្លើងទឹកបងជក់ចូលមិនច្រឹងឆ្លាតណាស់ពុកម៉ែបងប្អូនចម្លើយនេះពិតជាត្រឹមត្រូវ អាច្រឹងចាំឆ្លើយសំណួរចុងក្រោយមួយទៀតណាតើទឹកអ្វីគេប៉ាន់ស្មានមិនត្រូវខ្ញុំថាទឹកចិត្តបងជក់ចូលមកច្រឹងពូគេណាចម្លើយនេះពិតជាត្រឹមត្រូវសូមអបអរសាទរអាច្រឹង នាយជ្រក់មនុស្សយើងមានក្បាលប៉ុន្មាន មនុស្សយើងមានក្បាល5 យីមនុស្សយើងក្បាលឯណាដល់ឯ5មកជ្រក់អា ខាងលើនេះក្បាលមួយចុះមកខាងក្រោមនេះក្បាលអ៊ីនគ្រីបឺតចុះមកខាងក្រោមទៀតគេហៅក្បាលពស់ចុះមកក្រោមបន្តិចទៀតគេហៅក្បាលប៉ុស្តិ៍លេខ3ចុះមកដល់ខាងក្រោមនេះទៀតគេហៅក្បាលចង្គង់ ទាំងអស់នឹងគេមិនហៅថាក្បាល5 ចូលមកជ្រក់ឆ្លាតម្លេះជ្រក់រាល់ថ្ងៃនេះឯងញ៉ាំអីហូបអីបាទឯងឆ្លាតម្លេះ បាទរងថ្ងៃនេះខ្ញុំអត់ញ៉ាំអីទេញ៉ាំទីស្ពៃជ្រក់បាទខ្ញុំឆ្លាតអូ What?